លបិចទី12ខ្ចីកម្ពុជាសំឡាប់មនុស្សអូខេលបិចទី12គឺជាលបិចចុងក្រោយនៃសិភៅលបិចទលមេកផងដែរអញ្ចឹងគេហើយបន្តពីលបិចទី12នេះតទៅគឺចាប់ហើយសិភៅលបិចទលមេកភាក1អូខេអញ្ចឹងគឺចាប់មួយក្បាលនឹងហើយអូខេតោះឥឡូវទៅស្តាប់បងប្អូនគ្នាខ្ចីកម្ពុជាសំឡាប់មនុស្សមានន័យថានៅពេលដែលខ្លួនគ្មានមធ្យោបាយឬក៏ពេលដែលត្រូវត្រូវការកំណត់នៃបរិយាកាស ដែលมันអាចអនុវត្តគោលបំណងរបស់ខ្លួនដោយភាសាបានក៏ប្រើប្រាស់អ្នកដាតីទៅសំឡាប់មនុស្សជំនួសដោយអនុវត្តតាមផែនការនិងគំនិតរបស់ខ្លួននេះហៅថាខ្ចីកំបិតសំឡាប់មនុស្សសំឡាប់មនុស្សពិតជាស ਹਾ យយងខ្នងតែនៅលើโลกនេះក៏មានមនុស្សជាច្រើនគួរតែស្លាប់តែក៏មានមនុស្សជាច្រើនត្រូវសំឡាប់ដោយអយុធធរសំឡាប់មនុស្សតាមពិត គឺមិនចាំប so ាច់គិតដល់អវ័យដែលហៅថាមនុស្សធម៌គុណធម៌យុទ្ធធម៌ឬអយុទ្ធធម៌នោះទេហើយក៏មិនចាំបាច់ដឹងថាអ្នកដែលត្រូវសម្លាប់នោះជាអ្នកណាអ្នកនោះគូឬមិនគូសម្លាប់និយាយឲ្យខ្លីអ្នកដែលប្រឆាំងគឺស្លាប់អ្នកដែលដើរតាមគឺរស់នេះគឺជាកលការសាមញ្ញបំផុតនៃប្រវត្តិសាស្ត្រនយោបាយលើពិភពលោកកន្លងមក ការសម្លាប់មនុស្សបានបែងចែកទៅពីភាពល្ងងខ្លៅនិងភាពឆ្លិះវៃអ្នកបាញ់អ្នកសម្លាប់អ្នកកាប់មនុស្សសម្លាប់ឆៅឆៅមើលទៅដូចជាអ្នកក្លាហានអញ្ចឹងតែយូរឬឆាប់មុនឬក្រោយអ្នកក្លាហាននោះពុតជាគេចមិនផុតពីសំណាញ់ច្បាប់ law មនុស្សឆ្លាតដែលសម្លាប់មនុស្សគេមិនចាំបាច់ឲ្យឈាមប្រឡាក់ស្អាតជាប់និងដៃខ្លួននោះទេគេនឹងប្រើប្រាស់ល្បិចកលក្នុងរូបភាពច្បាប់ ប្រើអ្នកដតីឲ្យសំឡាប់ដល់ចំហរតែម្ដងធ្វើបែបនេះມັນក្រាន់តែសម្រាប់តាមគោលបំណងប៉ុណ្ណោះទេគឺរូបគេអាចរសនៅក្រោមរបាំងមុខយុទ្ធធរទៀតផងគេនិយាយថាសំឡាប់មនុស្សឃើញលหัสมันអាចរាប់ថាជាអ្នកខ្លាំងបាននោះទេក្នុងប្រវត្តិសាស្ត្រចិនក្នុងចំណោមអ្នកឆ្លាតដែលសំឡាប់មនុស្សឈិនខ្វៃជាមនុស្សឆ្លាតក្នុងភៀបល្ងងខ្លៅគេបានប្រើពាកប្រហែលជា តាមបីសំឡាប់មេតបស្មះត្រង់យីវហ្វីចាវពិតមែនតែបានរក្សារីកបលាំងកៅសុនជាបណ្ដោះអាសន្នចំណាយរូបខ្លួនបែរជាត្រូវទទួលរងការចេថ្មេះទេដៀលពីអ្នកចំនួនក្រោយថាជីជុនកបតជាតិសំឡាប់មនុស្សដែលរាប់ថាឆ្លាតបំពេចគឺโจឈូនៅពេលដែលសំឡាប់អឺឆុងបានខ្ចីដៃរបស់លីវពីនពេលដែលសំឡាប់យ៉ាងស៊ីវ បានយកលេះដាក់តោសថាបំផិតបំភ័យទឹកចិត្តកងតបគឺសំឡាប់យ៉ាងពេញមុខពេញមាត់តែម្ដងມັນចាំបាច់លាក់លៀមមកក្រៅនោះឡើយពុតមិនតែចិលេះតែគឺចិលេះដ៏សំហេតសំផលការពុតក្នុងលោកនេះគ្មានអ្នកក្លាហានណាវិរៈជនណាដែលជាមនុស្សមិនសំឡាប់មនុស្សឡើយជូឈោប្រើល្បិចសំឡាប់មនុស្សហើយអាចសម្ដែងឆាកលខោនឆ្មាយំអានិតកណ្ដុលយ៉ាងកំសត់ទៀតផង នេះហើយអ្នកខ្លាហាក្នុងភពករលិចករឡុចក្នុងសម័យចានគក់ប្រទេសជាច្រើនបានធ្វើសង្គ្រាមរវាងគ្នានឹងគ្នាអត់ឈប់ឈរមុនគ្រឹះសករាជ221ដល់475ឈីហ្វានម៉ាឈៀងស៊ីហ៊ុយហ៊ូជីរួមគ្នាដឹកនាំកិច្ចការនគរក្នុងឆ្នាំដដែលយីហ្វានទទួលរីកបញ្ជាឲ្យចេញទៅច្បាំងនឹងនគរអ៊ូទទួលបានជ័យជំនះយ៉ាងធំធេង ចាប់បានឆ្លិសឹកនិងរឹកអូបានយុទ្ធោបកោយ៉ាងសន្ធឹកសន្ធោបស្ដេចឈូពេញប្រទេសខ្លាំងណាស់បានប្រទៀនយុទ្ធោបកោដែលរឹបអូបាននោះទៅឈីខ្វាន់ពាក់កណ្ដាលកិច្ចការទោចធំតែងតែប្រគោះយបល់ជាមួយមេតបរូបនេះចំណែកហួយស៊ូជីបានកើតក្តីឈ្នាននេះក៏រួមគណិតជាមួយមកឈៀងស៊ីរៀបចំដាក់អន្ធៈឈីខ្វាន់ គេទៅជួបលោកអូបារាចហើយនិយាយថាលោកមីតតជីមានបំណងអញ្ជើញលោកអូបារាចឲ្យចូលរួមក្នុងកម្មវិធីជប់លៀងមួយបានពឹងពាក់ឲ្យខ្ញុំជួយអញ្ជើញលោកម្ចាស់មិនដឹងថាលោកម្ចាស់យល់យ៉ាងម៉េចដែរលោកអូបារាចប្រញាប់តបបើអញ្ជើញទៅហើយរឿងអីដែលថាខ្ញុំមិនទៅនោះហ៊ុយហូជីក៏រត់ទៅនិយាយជាមួយជីខ្វាន់ម្ដងលោកអូបារាចមានបំណងចង់ជជែកលេងជាមួយលោកមីតតម្ដង មិនដឹងថាលោកមេតបយល់ព្រមធ្វើជាម្ចាស់កម្មវិធីនេះដែរឬទេមេតបជីហ្វាន់មិនដឹងថានេះជាអន្តៈដែលបានរៀបចំទុកជាមុននោះឡើយក៏ប្រញាប់តបដោយសមរម្យខ្ញុំជាកូនចៅបានលោកឧបរាជផ្ដល់កិត្តិយសបែបនេះពិតជាមានសំនាងធំហើយប្រសាសន៍ណាស់ស្អែកនេះខ្ញុំនឹងរៀបចំពិធីដើម្បីទទួលលោកឧបរាជឲ្យស័ក្តិសមបំផុតសូមលោកម្ចាស់ហ៊ុយជួយផ្ដល់ដំណឹងនេះទៅលោកឧបរាជផងចុះ ហ <himself> ួយហ៊ូជីស៊ូបន្តែមបានជិះលោកឧបរាជអញ្ជើញមកហើយតើលោកមិនតបមានវត្ថុបំណោយអ្វីសម្រាប់ជូនគាត់ដែរឬទេជីខ្វាន់តបរឿងនេះពិតជីធ្វើឲ្យខ្ញុំពិបាកហើយមិនដឹងថាលោកឧបរាជចိုးចិត្តអ្វីនោះទេតាមខ្ញុំដឹងគឺហួយហ៊ូជីធ្វើជាជប់បន្តិចហើយបន្តចំពោះមាសប្រាក់កែវកងផ្លោកដំរីស្រីស្រស់ដូចជាមិនចាំបាយប្រមាណនោះទេ តាមខ្ញុំយល់បើជាសម្ភារៈសឹកប្រហេជាគាត់ចូលចិត្តចរានជាងម្យ៉ាងគាត់ក៏ធ្លាប់បង្ហើបខ្ញុំឲ្យដឹងថាគាត់ពេញចិត្តចំពោះសម្ភារៈសឹកដែលប្រអងបានប្រទានដល់លោកមេតបកាលពីពេលដែលឈ្នះសង្គ្រាមនោះណាលោកឧបរាយចូលរួមក្នុងពិធីនោះក៏មានចិត្តចង់មើលអាវុធទាំងនោះផងដែររឿងនេះជាការងាយពេកហើយជាមួយគ្នានោះជីខ្វាន់ក៏ឲ្យសនាបញ្ជូនអាវុធទាំងនោះ chainId មកហ៊ុយហ៊ូជី ក៏បានជួយជ្រើសរើសយកអាវុធល្អល្អចំនួន100ដើមក្នុងចំណោមនោះឲ្យប្រាប់ជីខ្វាន់ថាប៉ណ្ណឹងសំលមមឲ្យលោកយកអាវុធទាំងនេះរៀបចំទុកដាក់ក្បែរមាត់ទ្វារចូលទៅនៅពេលដែលលោកឧបរាជអញ្ជើញមកដល់ពុតជាប្រតិះឃើញឲ្យនឹងសួរអំពីអាវុធទាំងនោះឲ្យតែគាត់រំលឹកសួរលោកត្រូវតែឆ្លៀតឱកាស ជូណំណៃដល់គាត់តែម្ដងទៅប្រសិនជារបបផ្សេងពីនេះខ្លាចតែលោកអូបរ៉ៃមិនទទួលទេឈីខ្វាន់ជាទាំងស្រុងមិននឹកស្មានថានេះជាល្បិចតទេះសោះបានបញ្ជាឲ្យសេនារៀបចំទុកដាក់អាវុធទាំងនោះឲ្យពីះពេញមាត់ទ្វារច្រកចូលហើយបានឲ្យសេនាយករណាតគ្របយ៉ាងត្រឹមត្រូវថ្ងៃបន្ទាប់មេតបឈីខ្វាន់បានរៀបចំពិធីជប់លៀងដ៏អធិកអធមមួយហើយក៏ពឹងហ៊ុយជូជី ឲ្យតើអញ្ជើញលោកឧបរាជលោកឧបរាជក៏រៀបចំខ្លួនដើម្បីចេញដំណើរតែត្រូវហួយជួជីខ្វាត់ថ្មីថ្មីនេះជីខ្វាន់ហាក់ដូចជាមានអនុមោទខ្លាំងណាស់ការរៀបចំពធីជប់លៀងនេះມັນដឹងដោយសារមូលហេតុអ្វីចិត្តខ្ញុំពិបាកយល់ដូច្នេះលោកម្ចាស់គូររោងចាំបន្តិចសិនចាំខ្ញុំទៅសើបសភាពការជីមុនចាំលោកម្ចាស់អញ្ជើញទៅតាមក្រោយធ្វើបែបនេះទៅពធនីបាននៅសวัสดิភាព យ៉ាងមិនដែរប្រសាណាស់ឯងតែមើមើហ៊ុយហួជីក៏ធ្វើដំណើរចាក់ចេញទៅដើរករលាំងទីប្រជុំជន២ជុំក៏បាត់ត្រឡប់មកវិញតែធ្វើជារត់មកទាំងត្រហេបត្រហបដងហើមស្ទើមិនដល់គ្នារួចរេកាជួនលោកឧបរាជទាំងញយភ័យវិតិខូចកាខ្ញុំបានសើបដឹងថានៅមាត់ទ្វារច្រកចូលមានលាក់អាវុធយ៉ាងសន្ធឹកសន្ធព ហើយលោកមច្ចៈអញ្ជើញទៅពុទ្ធជួបអន្តៈរបស់ជីខ្វាន់ហើយលោកអូប៉ារ៉ាច es ស្លាប់ហើយហៈរីរេកក្នុងចិត្តក៏និយាយថាដូចជាមិនសំស្អស់ខ្ញុំនិងលោកមិទបយីមិនដ ਾਇ លមានទំនាស់អអ្វីនឹងគ្នាទេមិនអាចទៅជាអញ្ចឹងទេតែហ៊ុយហ៊ូជីឆ្លៀតឱកាសអុជអាលបន្ថែមក្រោយពីជីខ្វាន់ចេញច្បាំងឈ្នះនៅកូអ៊ូ បានទទួលការស្រឡាញ់ពីព្រះអង្គដល់លឺលប់គេក៏កើតមានចិត្តលោកលុនគិតចောင်းដណ្ដើមអំណាចរបស់លោកម្ចាស់ជាយូរណាស់មកហើយរឿងនេះមន្ត្រីធំតូចណានាក៏ដឹងដែរតែលោកម្ចាស់ខ្លួនឯងប៉ុណ្ណោះដែលមិនដឹងខ្ញុំនឹងលោកម្ចាស់មកជៀងស៊ីមើលឃើញថាមុននឹងក្រោយមានបញ្ហាបែបនេះនឹងកើតឡើងជាមិនខានសាកគិតមើលពេលវាឆ្នាំនគរអ៊ូកងតួបអ៊ូកំពុងតែជួយក្របាល ពេលនោះជីខ្វាន់មានលទ្ធភាពគ្រប់គ្រាន់អាចសម្លាប់ស្រត្រូវរហូតដល់ទ ի បញ្ចប់អាចកំតិកនគរអ៊ូឲ្យសូនបានហេតុអ្វីក៏ចាប់យកតែឆ្លើយសឹកនិងអាវុធមួយចំនួនឲ្យត្រឡប់មកវិញមានបំណងថាពេលនោះជីខ្វាន់បានទទួលសំណោកយ៉ាងច្រើនពីនគរអ៊ូហើយមានកិច្ចការព្រមព្រៀងសម្ងាត់ពីផងដូច្នេះហើយត្រូវតែបង្ខំកងទ័ពត្រឡប់មកក្រោយវិញតាមការសន្ទនាជីខ្វាន់ ពុតជីមាននយោបាយកលមិនធម្មតាទេពុតជីមានបំលងអក្រក់និយាយមិនទៀងប្រសិនបើមនុស្សនេះដណ្ដើមអំណាចបាននៅកូឈូពុតជីមានគ្រូឋានៈធំហើយហ៊ុយហ៊ុជីនិយាយរៀបរាប់ដោយទឹកហោធ្លាក់ពីលើភ្នំដោយជារឿងនេះពុតពុតអីចឹងធ្វើឲ្យចិត្តលោកអุปราชច្របោកច្របល់ມັນប្រកាត់ក្នុងខ្លួនតែលោកអุปราชនៅតែមិនតวนជឿក៏បញ្ជាឲ្យកូនចៅចំណត់ ទៅសើបមើលម្ដងទៀតមួយសន្តោធំកូនចៅចំនួននោះក៏ត្រឡប់មកវិញហើយរាយការថាមានរឿងអញ្ចឹងមែននៅក្បែរមកទ្វាជោលមានលក្ខអាវុធយ៉ាងច្រើនសន្ធឹកសន្ធពពិតមែនពុតជាថ្លាមធំលោកអุปราชខឹងក្រោតែម្ដងក៏ចាត់សេនាទៅហៅលោកម៉ាជៀងស៊ីមកជួបរាយរ៉ាប់ប្រាប់រឿងនេះឲ្យសួរថាគួរតែដោះស្រាយយ៉ាងណានេះគឺជាអន្តៈដែលម៉ាជៀងស៊ឺ រួមគំនិតដាក់ជាមួយខុយហូជឺគ្រាន់តែលោកអូបរ៉ាចនិយាយចប់ក៏សំអយបន្ថែមតែម្ដងជីខ្វាន់មានគំនិតកបតយុមកហើយគេបានចូលដៃជាមួយពួកមន្ត្រីធំធំនៅរាជធានីដើម្បីដណ្ដើមអំណាចសំឡាងហើយថ្ងៃនេះអាចរកឃើញអំពើជន់កបតតាន់បើយឺតពេលតែបន្តិចពុតជីគ្រូអាសនធំហើយគួយកដៅក្ដាហាយមែនលោកអូបរ៉ាចផ្ទះຕົកផាំងស្ទើរតែបាក់ យើងត្រូវតែសំឡាប់វិចោលជីវំន្តន្នោះលោកអូបារ៉ាចក៏សូមយល់ទៅស្ដាច់ឈូហើយក៏បញ្ជាឲ្យមេតបមកជាងស៊ីនំតបទៅឡំព័ទ្ធសំណាក់ជីខ្វាន់តែម្ដងពេលនោះជីខ្វាន់ទៅតែដឹងខ្លួនថាបានធ្លាក់ក្នុងអន្ទាក់របស់ហ៊ុយហ៊ូជីទៅហើយចង់និយាយបาะក្រៅក៏មិនទាន់ហើយក៏គ្មានអ្នកណាជឿដែរគឺអ្វីៗវាហួសពេទៅហើយមានតែផ្លូវមួយយ៉ាងគត់សម្រាប់ជិះរឺ គឺត្រូវបတ်ភ្នែកស្លាប់ដោយអយុធធរគិតហើយដល់ដង្ហើមយ៉ាងវែងរួចទាញដៅមកបញ្ចប់ជីវិតខ្លួនឯងតែម្ដងទៅអីខេអញ្ចឹងសិភៅលបិចទល meid មាន12លបិចអីខេអញ្ចឹងគឺចាប់ហើយសិភៅមួយក្បាលនេះ